ំរាំទទួលបានជោគជ័យក្នុងជីវិតមនុស្សម្នាក់ៗមានការតស៊ូឆ្លងកាត់ទុក្ខលំបាករាប់មិនអស់ចំណែកបរិយាម្នាក់ដែលមានប្រវត្តិកើតចេញពីត្រកូលអ្នកបេះបន្លែលក់នៅភូមិក្រូចឃុំកន្សំអកស្រុកកំពង់ត្របែកខេត្តព្រៃវែងបានតស៊ូរកស៊ីជាច្រើនឆ្នាំរហូតទទួលបានគ្រប់ងារជាអង្គញាមានទាំងចំការនិងរីសតផ្ទាល់ខ្លួនរាប់ហិកតាជាក់ស្ដែងលោកអង្គញាផនវណិតដែលទទួលបានគ្រប់ងារកាលពីថ្ងៃទី1ខែសីហាបានសរសេររៀបរាប់ថានៅឃើញជីវិតខ្លួនឯងមិនធ្លាប់ស្រមៃថាមានថ្ងៃនេះទេកុំថាឡើយគ្រប់ងារជាអង្គញាសូម្បីតែគិតថារកលុយឲ្យបានចាយគ្រប់គ្រាន់ក៏ពិបាកដែរខ្ញុំចាប់កំណើតឡើងនៅភូមិក្រូចឃុំកន្សំអកស្រុកកំពង់ត្របែកខេត្តព្រៃវែងហើយចាស់ចាស់នៅទីនោះប្រកាសជាបានស្គាល់ច្បាស់អំពីប្រវត្តិម្ដាយនិងឪពុករបស់ខ្ញុំគឺអ្នកម្ដាយបេះបន្លែលក់ឯឪពុកធ្វើចំណាក់ស្រុកទៅខេត្តផ្សេងរកការងារធ្វើបាយប្រពន្ធកូនជាទីស្រឡាញ់តាំងពីខ្ញុំនៅតូចតូចមិនទាន់ដឹងក្តីមកម្លេះខ្ញុំអាយុបាន2ឆ្នាំម្ដាយខ្ញុំក៏ចេញពីស្រុកកំណើតទៅខេត្តស្ទឹងត្រែងជួបជុំឪពុកវិញហើយសង្ឃឹមថាជីវិតស្រួលជាងមុនបន្តិចក៏ប៉ុន្តែកាន់តែយ៉ាប់យ៉ឺនលើសដើមក្នុងចំណោមបងប្អូន4នាក់មានតែខ្ញុំប៉ុណ្ណោះដែលតស៊ូរៀនសូត្រជាប់លាប់ហើយសង្ឃឹមថាអាចកែប្រែជីវិតបានចំណែកបងប្អូន3នាក់ទៀតមិនបានរៀនខ្ពង់ខ្ពស់ដល់ថ្នាក់សាកលវិទ្យាល័យទេអាយុ13ឆ្នាំខ្ញុំបានបួសជាសាមណេរហើយក៏បានចាប់ដើមរៀនបន្តនៅខេត្តស្ទឹងត្រែងដែលជាទឹកដីម្ដាយខ្ញុំកំពុងដាំបន្លែនិងធ្វើចម្ការប៉ុន្តែក្រោយមកខ្ញុំក៏ទៅរៀននៅខេត្តក្រចេះវិញពីព្រោះនៅខេត្តស្ទឹងត្រែងអត់មានសាលារៀនថ្នាក់ខ្ពស់នោះទេបែកពីម្ដាយអារម្មណ៍កំព្រាពិបាកថ្លែងក៏ប៉ុន្តែដាក់ចិត្តផ្ញើខ្លួនស្វែងរកវិជ្ជានៅពុទ្ធិកអនុវិទ្យាល័យរហូតទៅបានជោគជ័យនិងបានបន្តមកសិក្សានៅពុទ្ធិកវិទ្យាល័យរាជធានីភ្នំពេញជាបន្តទៀតនៅឆ្នាំ2006ខ្ញុំមានវាសនាល្អត្រូវបានគេបញ្ជូនទៅបន្តវិជ្ជានៅប្រទេសឥណ្ឌារួចក៏ប្រឹងរៀនសូត្រនៅទីនោះរហូតដល់ចប់ថ្នាក់បរិញ្ញាបត្រនិងអនុបណ្ឌិតនៅឆ្នាំ2011ជោគជ័យលើការរៀនសូត្រជាពេលវេលាដ៏រីករាយក្នុងជីវិតគិតថាអាចជួយម្ដាយឲ្យមានជីវភាពល្អប្រសើរជាងមុនក៏ប៉ុន្តែពេលនោះក៏ជាពេលដែលម្ដាយចាប់ផ្ដើមធ្លាក់ខ្លួនឈឺមានជំងឺមកបៀតបៀនពេញរាងកាយយ៉ាងណាមិញត្រឡប់មកកម្ពុជាខ្ញុំបានព្យាយាមប្រមូលយកប្រាក់ដែលខ្លួនមានទាំងប៉ុន្មានជួយព្យាបាលម្ដាយនិងតាមមើលថែម្ដាយតាំងពីខេត្តស្ទឹងត្រែងរហូតដល់រាជធានីភ្នំពេញជារឿងដ៏គួរឲ្យសង្វេគបំផុតនៅថ្ងៃទី9ខែមេសាឆ្នាំ2011ម្ដាយរបស់ខ្ញុំក៏បានលាចាកលោកទាំងមិនទាន់ស្គាល់ភាពស្រណុកសុខស្រួលបានឆ្ងាញ់មាត់ម្ដងណាឡើយហើយកាលដែលគាត់បានធ្លាក់ខ្លួនឈឺគឺមកពីខំប្រឹងធ្វើការមិនខ្វល់នឹងសុខភាពរបស់ខ្លួនឯងដល់ឡាយនៅឆ្នាំ2011ខ្ញុំបានសឹកមកវិញដោយគ្មានប្រាក់ឬទ្រព្យសម្បត្តិអ្វីជាប់ខ្លួនបន្តិចឡើយគឺមានតែចំណេះវិជ្ជាមួយមុខគត់ដែលនៅជាប់ខ្លួនចាប់ដើមដំបូងខ្ញុំបានបង្រៀននៅសាលា Newton Thillai និងសាលាអប្សរា Language និង Computer សន្សំលុយទិញបានម៉ូតូមួយគ្រឿងជិះក្រោយមកនៅខែតុលាឆ្នាំ2011ខ្ញុំក៏បានដាក់ពាក្យជាសាស្ត្រាចារ្យបង្រៀននៅសាកលវិទ្យាល័យបញ្ញាសាស្ត្រនិងបញ្ញាជាតិដោយទទួលបានប្រាក់ខែសមរម្យអាចទំនុកបំរុងខ្លួនឯងបានព្រមទាំងរៀបការជាមួយនារីជាទីស្រឡាញ់ម្នាក់គឺលោកជំទាវជាសូឡាឌីជីវិតជាសាស្ត្រាចារ្យបានធ្វើឲ្យខ្ញុំរៀនសូត្រកាន់តែច្រើនឡើងនិងស្វែងយល់ពីសង្គមកម្ពុជាកាន់តែខ្លាំងខ្ញុំតែងយកបទពិសោធន៍ដែលខ្លួនធ្លាប់ជួបប្រទះមកចែករំលែកដល់សិស្សហើយតែងដឹកនាំនិស្សិតចូលរួមការងារសង្គមផ្សេងៗជាច្រើនទៀតទង្វើនេះបានធ្វើឲ្យមនុស្សជាច្រើនទទួលស្គាល់សមត្ថភាពនិងគុណតម្លៃក្រោយមកសាកលវិទ្យាល័យនានាបានតាក់ទងខ្ញុំបង្រៀនជាបន្តបន្ទាប់ហើយក៏មានក្រុមហ៊ុនតាក់ទងឲ្យធ្វើការជាទីប្រឹក្សាយោបល់ដោយទទួលបានប្រាក់ខែកាន់តែច្រើនទោះបីជាបែបនេះក្តីខ្ញុំគិតថាជីវិតមិនអាចនៅដដែលរហូតនោះទេគឺត្រូវធ្វើអ្វីដែលថ្មីជានិច្ចហើយខ្ញុំក៏បានគិតពីការរកស៊ីវិញម្ដងតាមពិតទៅខ្ញុំមានចំណាប់អារម្មណ៍លើវិស័យកសិកម្មនិងវិស័យអចលនទ្រព្យតាំងពីឆ្នាំ2011ហើយចាប់ផ្ដើមទិញដីដំបូងនៅម្ដុំចោមចៅផ្លូវជាតិលេខ3ដើម្បីទុកជាទ្រព្យជាប់ខ្លួនបន្ទាប់មកទៀតរាល់ថ្ងៃឈប់សម្រាកខ្ញុំតែងធ្វើដំណើរទៅជាយក្រុងជាពិសេសម្ដុំភ្នំរៀបរហូតដល់គ្រួសារឆ្ងល់ថាហេតុអ្វីបានជាខ្ញុំចេះតែទៅទីនោះក៏ប៉ុន្តែខ្ញុំមានគោលដៅច្បាស់លាស់សម្រាប់ខ្លួនឯងរួចទៅហើយខ្ញុំបានចាប់ផ្ដើមធ្វើចំការពោតចំការប៊ឺជាង20ហិកតាហើយក៏មានរីសតផ្ទាល់ខ្លួនក្រោយមកក៏ចាប់អារម្មណ៍ខ្លាំងលើវិស័យអចលនទ្រព្យហើយអាចបើកក្រុមហ៊ុនខ្លួនឯងនៅខែឧសភាឆ្នាំ2018យ៉ាងណាមិញអ្វីដែលខ្ញុំធ្វើបានគឺប្រឹងជួយកសាងសមិទ្ធផលនានានិងធ្វើការងារសង្គមជាច្រើនមានប្រវត្តិជាកូនអ្នកក្រខ្ញុំមិនដែលភ្លេចកំណើតមិនភ្លេច
ថាចាប់ផ្ដើមពីណានោះទេទោះបីជាពេលនេះព្រះមហាក្សត្រសពរិទ្ធហរតីប្រោះព្រះជាទានក្រុមងារជាអង្គញាតែខ្ញុំនៅតែស្គាល់កំណត់ខ្លួនឯងនៅខេត្តព្រៃវែងចាំរាល់ការលំបាកដែលធ្លាប់ឆ្លងកាត់